បាទនេះជាទេសភាពនៅប្រាសាទកោះកេរខេត្តព្រះវិហារតតឹងវាហើយនឹងបដោយគឺជ្រុងទាំង4គឺស្មើគ្នាគឺហើយជា63ម៉ែត្រការ៉េជុំវិញគឺរាងការ៉េតែម្ដងបាទហើយកម្ពស់7ជាន់បាទតែយើងរកមើល1 2 3 4 5 6 7ជាន់បាទប្រាសាទនេះមានកម្ពស់7ជាន់បាទយើងវិភាគទៅគឺរូបរាងវាប្រហាក់ប្រហែលនឹងប្រាសាទពីរ៉ាមីតបាទគឺស្អាត7ជាន់នេះជ្រុងនៃប្រាសាទបាទយើងថតពីជ្រុងទៅឡើងនៅបែបនេះគឺគេរៀបចំឲ្យទស្សនាគឺដើរមួយជុំនៃប្រាសាទតែម្ដងបាទនេះគេដាក់ខ្សែទស្សនាបានបែបនេះអូខេឥឡូវយើងចាប់ផ្ដើមឡើងកម្មចដាលទី2បាទនោះទី1ទី2នឹងឡើងដែរអូនេះគេមានដាក់45កម្មអូខេ45ឥឡូវឡើងបាន50កម្មហើយគេមានប្រកាន់ដៃមានអីអូខេនេះអូខេនេះគឺចដាលទី55បាទអានេះ60 1 62 63 64 65 66 67 68 9 7អាយ៉ាគួរសម80កម្មនៅកម្ពុជានេះហើយអូ my god ហើយជាន់ទី3 1 2 3ពូមានចដារាប់កម្មតែមានកម្មគេតែអូខេឥឡូវយើងបន្តទៀតបាទអានេះចដាទី90 95កម្មបាទ100កម្ម105កម្ម110កម្មអូវ៉ាមកព្រៃវ៉ាវបងប្អូនមើលស្រស់ស្អាតមែនតើបាទនៅមួយជិះវិញឥឡូវបន្តទៀតបាទ140កម្ម145កម្ម150កម្ម155កម្ម160កម្មបាទអូដល់លើហើយនេះជាសកម្មភាពចុះពីប្រាសាទកោះកេរទៅវិញប្រាសាទកោះកេរ167កម្មបាទយើងជន់មកកម្មហ្នឹងឡើងទៅដល់លើកម្ពស់ម្ដងគឺ167អូខេហើយនេះគឺវាដើរឲ្យដើរនោះក្រោមហើយយើងចុះទៅវិញហើយចុះទៅវិញយើងមើលទស្សនវិជ្ជាស្អាតដែរបងប្អូនបាទតែខ្ញុំមើលកម្មចដាទេបាទនេះពិតជាមានសំណាងមែនបាទមកដល់ទឹកដីខេត្តព្រះវិហារហើយបានឡើងដល់កំពូលនៃប្រាសាទកោះកេរផងដែរនេះគឺកន្លែងគេឲ្យយើងអង្គុយថតគេអីណាបាទទីតាំងនេះគឺគេឲ្យយើងថតអូខេហើយប្រកាន់ដៃប្រកាន់អីគឺដើម្បីសុខភាពបាទអូខេ
ខេឥឡូវយើងចេញមកដល់ក្រៅហើយគេស្នាប់វីដេអូនេះប៉ុណ្ណឹងបាយបាយ